រៀនធ្វើវីដេអូដាក់ក្នុង Facebook TikTok YouTube ដើម្បីឲ្យខ្លួនឯងមានឱកាសទទួលបានការងារច្រើនក៏ដូចជាប្រាក់ចំណូលច្រើនបងប្អូនបាទបើសិនជាបងប្អូនគិតថាវីដេអូមួយនេះចំណេញកុំភ្លេចធ្វើការ share ម្នាក់មួយក៏ដូចជា follow account នេះម្នាក់មួយផងបងប្អូនអញ្ចឹងថ្ងៃនេះគឺខ្ញុំលើកយកប្រធានបទការធ្វើវីដេអូដើម្បីឲ្យខ្លួនឯងមានឱកាសចំណេញទាំងការងារចំណេញទាំងប្រាក់ចំណូលដូចខ្ញុំផ្ទាល់អញ្ចឹងខ្ញុំធ្លាប់ឆ្លងកាត់អញ្ចឹងណាបងប្អូនខ្ញុំក៏យកការងារហ្នឹងយកមកចែកម្លែកបងប្អូនទៅដូចជាទី1បើសិនជាបងប្អូនចាប់ផ្ដើមធ្វើវីដេអូអញ្ចឹងណាពេលដែលគេចាប់ផ្ដើមស្គាល់បងប្អូនចំណេញរឿងទី1នោះគឺថាយើងមិនបាច់ទៅជួលណាគេមកថតប្រម៉ូទផលិតផលយើងគឺយើងអាចប្រម៉ូទខ្លួនឯងបានឧទាហរណ៍ថាបើសិនជាបងប្អូនចាប់ផ្ដើមមានគេស្គាល់ចាប់ផ្ដើមល្បីអីអញ្ចឹងណាអញ្ចឹងបងប្អូនចង់ប្រម៉ូទដូចជាបងប្អូនលក់ទុរេនបងប្អូនប្រម៉ូទទុរេនបងប្អូនលក់ត្រីប្រឡាក់បងប្អូនប្រម៉ូទត្រីប្រឡាក់ឥឡូវបងប្អូនលក់ណែមលក់ប្រហិតឬមួយក៏ចង់លក់ដីបងប្អូនពេលដែលធ្វើឲ្យគេស្គាល់គឺវាចំណេញកន្លែងហ្នឹងចំណេញយើងអាចប្រម៉ូទផលិតផលខ្លួនឯងបានអញ្ចឹងណាយើងមិនបាច់ទៅជួលគេអាហ្នឹងគឺរឿងចំណេញទី1ហើយឧទាហរណ៍ជាក់ស្ដែងសូម្បីតាបងម្ចាស់ហាងធំដូចជាម្ចាស់ brand ធំក៏គេ build ខ្លួនឯងដែរក៏គេបង្កើតខ្លួនឯងព្យាយាមបង្កើតវីដេអូផ្សេងដើម្បីឲ្យគេស្គាល់ថាគាត់នឹងជាម្ចាស់ហាងម្ចាស់ brand អីចឹងទៅអញ្ចឹងណាបងប្អូនបាទសម័យនេះគឺជាសម័យ digital ហើយបងប្អូនមិនអាចទុក Facebook ទុកaccount TikTok អីចោលទេបងប្អូនចាប់ផ្ដើមធ្វើវីដេអូទៅហើយទីទៀតខ្ញុំនឹងប្រាប់ថាធ្វើម៉េចកុំឲ្យខ្លាចកាមេរ៉ាអីអៀនឬមួយក៏អត់ហ៊ាននិយាយជាមួយកាមេរ៉ាអីចឹងទៅទីទៀតខ្ញុំនឹងប្រាប់ឥឡូវខ្ញុំលើកឧទាហរណ៍ជាក់ស្ដែងដូចជាបងម្ចាស់ brand សុបចកៈ Volcano បងប្អូនឃើញវីដេអូគាត់ហើយគាត់គឺគាត់មានហាងច្រើនហើយហាងសុបចកៈ Volcano គាត់គឺមានច្រើនសាខាមែនទែនពេលខ្លះគាត់ក៏ឲ្យខ្ញុំទៅប្រម៉ូទឲ្យគាត់ពេលខ្លះគាត់ក៏ចាប់ផ្ដើមបង្កើតវីដេអូដោយខ្លួនឯងអញ្ចឹងទៅអញ្ចឹងឥឡូវនេះគេចាប់ផ្ដើមស្គាល់គាត់កាន់តែច្រើនហើយអញ្ចឹងគាត់ថតវីដេអូខ្លីៗគាត់នាំបុគ្គលិករបស់គាត់លេងរបៀប trending អីផ្សេងអញ្ចឹងណាអញ្ចឹងគេចាប់ផ្ដើមស្គាល់ហាងគាត់ស្គាល់គាត់ជាម្ចាស់ហាងហើយអញ្ចឹងគឺវាចំណេញមែនទែនបងប្អូនបាទហើយមួយទៀតនោះបងស្រីរបស់ខ្ញុំគឺបងស្រីលីឈីបាទបងស្រីលីឈីគាត់ម្ចាស់ brand ផលិតផលហើយស្វាមីរបស់គាត់គឺគាត់បងសែមគាត់លក់ឡានអញ្ចឹងក៏គាត់ព្យាយាមធ្វើវីដេអូខ្លួនឯងដែរដើម្បីវាចំណេញយើងមិនបាច់ទៅជួលគេអីចឹងណាបងប្អូនបាទអញ្ចឹងឥឡូវនេះគឺគេចាប់ផ្ដើមប្រម៉ូទខ្លួនឯងហើយគេចាប់ផ្ដើមផលិតវីដេអូដោយខ្លួនឯងហើយដើម្បីកាត់បន្ថយការចំណាយអីចឹងទៅអញ្ចឹងក៏ខ្ញុំចង់ណែនាំឲ្យបងប្អូនទាំងអស់គ្នាធ្វើរឿងបែបហ្នឹងដែរហើយដែលខ្ញុំលើកយកមកនិយាយមុនហ្នឹងពាក់ព័ន្ធជាមួយនឹងបងប្អូនគាត់ធ្វើដបងអញ្ចឹងគាត់ខ្លាចកាមេរ៉ាគាត់អត់ហ៊ាននិយាយម្នាក់ឯងបងប្អូនកុំខ្លាចបើសិនជាបងប្អូនអត់ដឹងថាចាប់ផ្ដើមដបងធ្វើអីអត់ដឹងថាខ្លួនឯងនិយាយអីបងប្អូនអាចធ្វើតាមខ្ញុំក៏បានដែរខ្ញុំឃើញមួយរយៈចុងក្រោយនេះគឺបងប្អូនយើងគាត់ចាប់អារម្មណ៍ទៅលើកន្លែងទីតាំងស្អាតដូចជាកន្លែងហាងកាហ្វេដូចជាកន្លែងញ៉ាំអីដែលមានទេសភាពស្អាតមានគេដាំឈើដាំផ្កាការឌីក័រកន្លែងគេអង្គុយកន្លែងអីស្អាតផ្សេងខ្ញុំឃើញខ្ញុំចាប់អារម្មណ៍ឃើញបងប្អូនយើងគាត់ទៅថតគាត់មិនបាច់បង្ហាញមុខទេគាត់ថតកន្លែងទីតាំងហ្នឹងឲ្យគាត់យកមកបង្ហោះថាទីតាំងថ្មីស្អាតណាស់អញ្ចឹងវាធ្វើឲ្យវីដេអូរបស់យើងនេះវារីកនេះឧបមាថាមានអ្នកផ្សេងដែល friend Facebook ជាមួយយើងឬមួយក៏អ្នក TikTok មិនមែន TikTok ជាមួយយើងក៏វាអូសឲ្យឃើញដែរដោយសារអីទីតាំងហ្នឹងវាប្លែកអញ្ចឹងទៅគេចាប់ផ្ដើម comment មួយពីឧបមាថាខ្ញុំឃើញអាហ្នឹងស្អាតខ្ញុំ mention ប្រពន្ធខ្ញុំអូនកន្លែងនេះស្អាតតោះយើងទៅលេងហីនៅពេលដែលគេ mention កាន់តែច្រើនគេ share mention គ្នាកាន់តែច្រើនវីដេអូហ្នឹងនឹងផ្ទុះហើយគេចាប់ផ្ដើមស្គាល់បងប្អូនហើយស្គាល់ page បងប្អូនស្គាល់ TikTok បងប្អូនហើយឃើញអត់ឃើញវាចំណេញអត់បងប្អូនបាទអាហ្នឹងយើងចាប់ផ្ដើមដំបូងអញ្ចឹងយើងអាចនឹងទៅថតកន្លែងហាងកាហ្វេណាដែលស្អាតដែលគេទៅបើកថ្មីបងប្អូនទៅដល់ទៅទិញកាហ្វេគេមកកៅមកហើយយើងថតទីតាំងមកបងប្អូនអើយទីតាំងថ្មីស្អាតណាស់បងប្អូនប្រហោះតា4 5 6 7វីដេអូចេះតែថតប្រហោះទៅគេចាប់ផ្ដើមស្គាល់ page បងប្អូនហើយគេចាប់ផ្ដើមឃើញpage របស់យើងនេះគឺរបៀបថតទេសភាពស្អាតអញ្ចឹងគេចាប់ផ្ដើមតាមដានហើយអញ្ចឹងវាចំណេញឃើញអត់បងប្អូនហ្នឹងហើយអញ្ចឹងបងប្អូនមិនបាច់ខ្លាចទេដំបូងអញ្ចឹងបងប្អូនស្រឡាញ់អីបងប្អូនធ្វើហ្នឹងតែនេះខ្ញុំគ្រាន់តែបង្ហាញផ្លូវទេណាបងប្អូនបើមិនជាករណីបងប្អូនខ្លាចកាមេរ៉ាឬមួយក៏អៀនកាមេរ៉ាហ៊ាននិយាយអីបងប្អូនថតតែទេសភាពមកយកកាមេរ៉ាយើងថតនេះបងប្អូនអើយទេសភាពកន្លែងហាងកាហ្វេគេថ្មីនេះស្អាតណាស់ឬមួយក៏កន្លែងហាងស៊ុបគេនេះគេមានកន្លែងអ៊ីកគេមានអីស្អាតណាស់អីចឹងទៅអត់មានអីត្រូវខ្លាចទេបងប្អូនបាទអញ្ចឹងគឺវាងាយស្រួលមែនទែនអូខេបងប្អូនអរគ្នាឥឡូវនេះយើងចូលដល់ចំណុចទី2បើសិនជាយើងមានសមត្ថភាពធ្វើឲ្យមាន view ច្រើនហើយបន្តមកទៀតគឺមាន brand ឬមួយក៏ផលិតផលផ្សេងគេតាក់ទងឲ្យយើងហ្នឹងប្រម៉ូទផលិតផលគេហើយអញ្ចឹងអាហ្នឹងជារឿងចំណេញបងប្អូនបាទអញ្ចឹងមានន័យថាពេលដែលយើង build ខ្លួនឯងឲ្យមានគេស្គាល់ឲ្យល្បីហ្នឹងគឺអត់មានអត់ប្រយោជន៍ទេណាពេលដែលយើងមាន view ច្រើនផលិតផលផ្សេង brand ផ្សេងចាប់ផ្ដើមតាក់ទងឲ្យយើងថតហើយអញ្ចឹងអាហ្នឹងយើងទទួលបានប្រាក់ចំណូលបន្ថែមទៀតឲ្យឃើញអត់បងប្អូនបាទវាចំណេញកន្លែងហ្នឹងណាហើយដូចខ្ញុំជាក់ស្ដែងអញ្ចឹងដំបូងខ្ញុំធ្វើវីដេអូលេងអញ្ចឹងអត់ទាន់មាន sponsor អីទេខ្ញុំធ្វើខ្ញុំនាំ
ធីមនំអីថតចឹងអត់តន់ឲ្យលុយធីមអីទេចាំពេលមាន sponsor ចាំចែកគាត់អាហ្នឹងកាលដែលខ្ញុំចាប់ដើមដំបូងណាហើយខ្ញុំសល់ពេលចឹងទៅខ្ញុំថត vlog ថតអីលេងអីចឹងទៅយើងក៏បរោះទៅហើយក៏យើងរកខ្លួនឯងឃើញថាខ្ញុំរបៀបខ្ញុំពីមុនខ្ញុំចូលចិត្ត rap ចូលចិត្តច្រៀងចឹងទៅខ្ញុំក៏ផ្ទុះបទ DJ ស្រុកស្រែចឹងទៅពេលដែលខ្ញុំមានគេស្គាល់ពីបទ DJ ស្រុកស្រែហ្នឹងហើយខ្ញុំចាប់ដើមទាញខ្លួនឯងឲ្យមកថតរឿងខ្លីថតកំ pl ែងផ្សេងដើម្បីបំបីខ្លួនឲ្យវាមានច្រើនមុំដើម្បីឲ្យបងប្អូនទស្សនាហ្នឹងអត់សាំទេអញ្ចឹងបងប្អូនអាចទស្សនាអីក៏បានដែរចង់ស្ដាប់បទចម្រៀងក៏ខាងខ្ញុំចេះចង់កំ pl ែងក៏បងប្អូនអាចមើលខាងខ្ញុំបាននិយាយទៅគឺមានគ្រប់មុំហ្មងអញ្ចឹងណាបងប្អូនបាទអញ្ចឹងគឺវាចំណេញអាកន្លែងហ្នឹងអញ្ចឹងអាពេលដែលយើងចាប់ដើមមាន view ច្រើនចាប់ដើមល្បីអីហ្នឹងគឺគេចាប់ដើមតាក់ទងយើងគេឧបត្ថម្ភមកយើងហើយអញ្ចឹងយើងបានប្រាក់ចំណូលបន្ថែមពី sponsor ហើយអញ្ចឹងវាសុទ្ធតែរឿងចំណេញហើយចំណុចទី3នោះគឺយើងបានប្រាក់ចំណូលពី platform ទាំង3ហ្នឹងប៉ុន្តែឥឡូវស្រុកខ្មែរយើងវាអត់ទាន់រកបានទេប៉ុន្តែស្រុកគេ TikTok គឺរកបានហើយ TikTok នៅស្រុកគេប៉ុន្តែplatform 2ដែលអាចរកលុយបាននៅស្រុកខ្មែររបស់យើងគឺ Facebook និង YouTube ដូច account ដែលបងប្អូនកំពុងតែទស្សនាខ្ញុំនេះបងប្អូនកំពុងតែទស្សនាលើ account របស់ខ្ញុំនេះអាហ្នឹងគឺខ្ញុំចាប់ផ្ដើមដាក់ដើម្បីយើងរកលុយពី Facebook អញ្ចឹងណាអាហ្នឹងមួយហើយមួយទៀត YouTube របស់ខ្ញុំអញ្ចឹងនៅពេលដែលយើងចេញវីដេអូពាក់ព័ន្ធជាមួយនឹងការដើរលេងថតរឿងកំ pl ែងឬមួយក៏យើងចេញវីដេអូចែករំលែកក៏យើងទទួលបានប្រាក់ចំណូលពី platform ទាំងពីរហ្នឹងដែរមានដូច Facebook ហើយនឹង YouTube ប៉ុន្តែបងប្អូនកុំចោល TikTok ណាអនាគតទៅគឺវានឹងចាប់ផ្ដើមបើកឲ្យយើងរកលុយហើយអញ្ចឹងវាសុទ្ធតែរឿងចំណេញទេអញ្ចឹងបើមិនសិនជាបងប្អូនធ្វើតាមវីដេអូបងប្អូនបង្ហោះលើ3 platform ហ្នឹងទៅបង្ហោះលើ Facebook TikTok YouTube ហ្នឹងចោលទៅដល់ពេលគឺបងប្អូននឹងដឹងថាអូដូចយើងសំលុយអញ្ចឹងសំម្ដង$1 $2អីចឹងសំយូរវាទទួលបានផលច្រើនអញ្ចឹងណាដល់ពេលយើងត្រូវការធ្វើអីមួយវាមានស្រាប់អញ្ចឹងណាបងប្អូនបាទដូចខ្ញុំនិយាយអញ្ចឹងដល់ពេលដែលឥឡូវនេះបងប្អូនអត់តន់ធ្វើអីទេសូនទាំងអស់ហើយដល់ពេល TikTok ចាប់ដើមរកលុយបានអូអញស្ដាយក្រោយណាស់អត់បានពេលដែល TikTok ដបងអត់នាំគ្នាលេងអត់នាំគ្នាអីអញ្ចឹងទៅដល់ពេលដល់រកលុយបានចាប់ដើមរកធ្វើមិនឲ្យគ្រប់លក្ខខណ្ឌគេអីផ្សេងអញ្ចឹងវាពិបាកអញ្ចឹងបើយើងតនេយើងចាប់ដើមធ្វើទៅបងប្អូនធ្វើវីដេអូធ្វើអីលេងនាំគ្នាថតលេងទៅវាចំណេញទេហើយវីដេអូនេះក៏សូមប្រាប់ទៅបងប្អូនដែលគាត់បងប្អូនឬមួយក៏បងដែលគាត់កំពុងតែរៀនដែរបើសិនជាបងប្អូនកំពុងតែរៀនអីចឹងបងប្អូន focus ទៅលើការរៀនឲ្យច្រើនទៅកុំសូវថតវីដេអូពេកបើសិនជាបងប្អូនសល់ពេលមកថតវីដេអូមកបើសិនជាបងប្អូនជាអ្នករៀនអ្នកចែករំលែកចំណេះដឹងអីក៏បងប្អូនធ្វើវីដេអូរបៀបអញ្ចឹងក៏វាល្អដែររបៀបចែករំលែកចំណេះដឹងឬមួយក៏អីផ្សេងពាក់ព័ន្ធជាមួយនឹងការរៀនរបស់យើងអញ្ចឹងណាធ្វើម៉េចយើងទិញមេរៀនចាំធ្វើម៉េចយើងធ្វើលំហាត់នឹងកាតអីចឹងបងប្អូនធ្វើវីដេអូរបៀបហ្នឹងក៏បានដែរអាហ្នឹងសម្រាប់បងប្អូនដែលគាត់អ្នកដែលកំពុងនៅរៀនខ្ញុំសូម recommend ថាបើសិនជាបងប្អូននៅរៀនយើង focus ទៅលើការរៀនទៅបើយើងសល់ពេលតិចតួចយើងក៏មកធ្វើវីដេអូមកវាសុទ្ធតែរឿងចំណេញទេហើយចំណុចទី4នោះគឺយើងមានឱកាសក្នុងការសុំគេធ្វើការក៏ដូចជាទទួលបានការបញ្ចុះតម្លៃពីក្រុមហ៊ុនផ្សេងហ្នឹងហើយបងប្អូនបាទអញ្ចឹងបានន័យថាពេលដែលយើងមានឈ្មោះល្បីទី1យើងទៅសុំគេធ្វើការងារក៏វាបានលឿនគេស្គាល់យើងហើយទី2នោះគឺបើសិនជាយើងទៅទិញផ្ទះទៅទិញកាហ្វេទៅទិញអីផ្សេងគេស្គាល់មុខយើងថាអូគាត់ល្បីក្នុង TikTok ឬមួយក៏ Facebook ដែរនេះ discount ឲ្យគាត់ទៅឃើញវាចំណេញអត់បងប្អូនបាទអញ្ចឹងវាមានអត្ថប្រយោជន៍ជាងគេពេលដែលយើងចាប់ដើមមានគេស្គាល់គឺយើងមានអត្ថប្រយោជន៍ជាងគេហើយអាកន្លែងចំណុចហ្នឹងបងប្អូនត្រូវតែទទួលស្គាល់អញ្ចឹងបានន័យថាឱកាសការងារក៏យើងមានអត្ថប្រយោជន៍ជាងគេទៅណាមកណាគេបញ្ចុះតម្លៃឲ្យផ្សេងហ្នឹងក៏វាមានអត្ថប្រយោជន៍ជាងគេឃើញអត់ឃើញចំណេញអត់បងប្អូនបាទអញ្ចឹងចំណុចទី5សរុបសេចក្តីមកវិញគឺខ្ញុំផ្ទាល់ធ្លាប់ឆ្លងកាត់ការងារទាំងអស់នេះគឺបានប្រាក់ចំណូលពី platform ក៏បានពី sponsor ក៏បានដូចខ្ញុំជាក់ស្ដែងហ្នឹងខ្ញុំមានតារាងបាល់មានអីចឹងទៅពេលដែលខ្ញុំសល់ពេលខ្ញុំចាប់ផ្ដើមថតប្រម៉ូទតារាងបាល់ខ្ញុំឲ្យមិនបាច់ជួលគេទេអញ្ចឹងខ្ញុំប្រម៉ូទខ្លួនឯងអញ្ចឹងទៅអញ្ចឹងវាសុទ្ធតែរឿងចំណេញអញ្ចឹងយើងរស់ស៊ីក៏យើងអាចធ្វើខ្លួនឯងបានប្រាក់ចំណូលក៏បានពី Facebook បានពី YouTube ហើយក៏មានឱកាសការងារ sponsor គេដាក់ឲ្យច្រើនអញ្ចឹងណាបងប្អូនបាទសុទ្ធតែរឿងចំណេញទាំងអស់អញ្ចឹងបើសិនជាបងប្អូនឆ្ងល់អីទៀតឬមួយក៏ចង់សួរអីទៀតបងប្អូនអាច comment នៅខាងក្រោមនេះបានហើយបើសិនជាបងប្អូនស្រឡាញ់ហើយគាំទ្រវីដេអូចែករំលែករបៀបនេះទៀតបងប្អូនជួយ comment ខាងក្រោមអ្នកមួយមកថាចូលចិត្តឲ្យខ្ញុំចែករំលែកអីចឹងទៅអរគុណច្រើនបងប្អូនជួបជាមួយខ្ញុំបាទផាន់រងនៅវីដេអូក្រោយទៀត